បាទគោរពជំរាបសួរបងប្អូនទាំងអស់គ្នាបាទខ្ញុំមានមួយដើមទៀតហើយបាទតកោ Highlander បាទ Highlander នេះគឺឆ្នាំ04 V4 ប៉ុង1បាទក្នុងលឿងក្អី3ជួរបាទតោះបងសុំទស្សនាទឹកថ្នាំមួយបងអូនមួយជុំបាទទស្សនាទឹកថ្នាំបាទទៅក្រាស់ខ្មឹកបងអើយមើលនេះនឹងពណ៌ពេលយប់ផងបងបាទនៅមើលពេលថ្ងៃវិញបែកភ្នែកបាទឡើងចាំងចាំងហ្មងណាបាទហើយចំពោះតែមបាទនេះតែមតគិបាទតែមតគិស៊ីនបាទអត់មានទិញបិទទេបាទធានាឡានឲ្យអត់បុកអត់ប៉ះអត់ស្ងោដូរពណ៌អត់ច្រេះបាទបងមិនមែនយកឡានស្ទើទៅលំលំមកមកលក់តម្លៃឡានស្អាតស្តង់ដារបាទបងហើយចង្គៀងបាទចង្គៀងស៊ីនបាទហើយផ្លាលេខផ្លាលេខម្ចាស់ដើមបាទ 2AK បាទឡាននេះលោកពូប្រើថែបាទថែមែនតែនបាទបងទឹកថ្នាំបាទឡើងក្រាស់ខ្មុកបាទមកជុំឡានគ្មានកន្លែងទាស់ទេនិយាយរួមគ្មានកន្លែងទាស់ហ្មងបាទវិចតលុយមកទិញមកបាទធានាបានឡានស្អាតយកទៅប្រើប្រាស់លក់ចេញទិញចូលវិញបានមួយសេរីបាទឯកសារគ្រប់ឯកសារផងម្ចាស់ដើមហើយតែម logo នេះតែមាសទៀតបាទហើយតែមាសល្បីពីមុនពីមុនទេតែមាសតែមាសថ្លៃថ្លៃបាទហ្នឹងហើយហើយជាមួយសបកកង់ក៏នៅក្រាស់ល្អដែរបាទយូកូហាម៉ាស់បាទហើយមួយយ៉ែតបាទនេះពុនផ្លូវគាត់បងអឺហើយតែចិត្តផុតដែរបាទចិត្តផុតដែរ250,000នេះបាទជីក250,000មួយឆ្នាំបាទហើយមកទិញទាំងយប់បាទបងថាឡានស្អាតបាទស្អាតប្រកបមែនបាទមើលទ្វារមើលអីក្លុកក្លៀតបាទស្អាតណាស់មើលមើលថ្ពាល់មើលទ្វារបាទអត់ដែរស្គាល់ខ្ចៅទេបងបាទហើយចំពោះខាងក្នុងវិញបាទក្នុងលឿងបាទមើលឃើញបែបនេះបើក្នុងប្រភេទមើលឃើញបែបផ្សេងបាទហើយក្នុងខ្មៅវិញមើលឃើញចងឹតល្ងឹតហ្មងបាទហើយធានាឡានស្អាតជូនបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទទិញពីឃ្លាំងពីខ្ញុំបាទទៅគឺអត់ឲ្យខុសទេបាទក្នុងឡានមួយគ្រឿងមួយគ្រឿងគឺអត់ឲ្យខុសតែម្ដងបាទព្រោះដោយសារអីយើងលក់ឡានគុណភាពយកឡានស្អាតយកឡានល្អជូនបងប្អូនបាទទិញទៅយកទៅប្រើតែម្ដងបាទអត់មានថែមថយអីទេព្រោះបាទសំខាន់ដោយសារតែម្ចាស់ដើមគាត់ប្រើថែផងហើយយើងថែមថយពីឃ្លាំងអីថែមទៀតបាទហើយសម្រាប់គូតក្រោយវិញបាទរៀងមាននេះតិចហ៎គាត់បោកកតាបអីបាទនេះនេះបាទសំបីតកាងបាទអត់បាញ់ហ៎កាងបាទនេះតែមតែមគូតក្រោយបាទមិនតែបិទទេណាបាទតែមស៊ីនបាទមើលក្លុកកលៀតបាទមើលខ្ចៅដបូលក្រោយបាទអត់មានស្គាល់ខ្ចៅទេបាទនៃទឹកថ្នាំជាប់ស្អិតហ្នឹងហើយបាទអត់មានប៉ះខ្ចៅប៉ះសោអីទេបាទនិយាយរួមទៅឡានពីខ្ញុំបាទទៅមកដើមមកដើមគឺដឹងតែគុណភាពបាទអត់ឲ្យបងប្អូនទាស់ចិត្តទេបាទតែមតាគៀកតែមអីសងខាងក្នុងកែវក្លុកកលៀតបាទតុបតែងតាមួយថ្ងៃឯងហើយឯងបាទតុបតែងតែមួយថ្ងៃទេហើយឯងព្រោះដោយសារអីថាឡានស្អាតស្រាប់បាទយកទៅធ្វើតិចតួចលៀងហើយសម្រាប់នេះផ្លាកលេខបាទលេខស៊ីនបាទ2016បាទលេខស៊ីនបាទទស្សនាបាទទាំងអស់គ្នាបងប្អូនបាទបាទខ្ចីណាបាទមើលពីយប់ខ្ចីប៉ុណ្ណឹងហើយមើលពីថ្ងៃទៀតដឹងយ៉ាងណាទេស្តុបក្រោយឯងអូឡើងស៊ីនមកនិយាយរួមគេហៅថារបស់ស៊ីនអញ្ចឹងណាបងប្អូនបាទហ្នឹងហើយអរគុណច្រើនចំពោះសម្រាប់ទស្សនា